បាទជំរាបសួរពុកម៉ែបងប្អូនទីស្រឡាញ់បាទនេះថ្ងៃទី10ខែកញ្ញាឆ្នាំ2023បាទអកសិដ្ឋានចំប្រកងដំណាក់កៃរបស់យើងកំពុងតែមមាញឹកញាប់ដៃញាប់ជើងមែនទែននៅក្នុងការវិកショップនៅកូនបកងដាក់ជូនអតិថិជនរបស់យើងនៅខាងកំពង់ស្ពឺបាទគាត់មកយក 10,000 កូនបាទពីខាងអកសិដ្ឋានតតែម្ដងបាទហើយអរគុណច្រើនបងប្អូនដែលតែងតែគាំទ្រក៏ដូចជាជាវនៅកូនបង្កងបាទពូជបង្កងអូសាលីពីខាងអកសិដ្ឋានចំបង្កងណាក់គីរបស់យើងខ្ញុំបាទនេះជាសកម្មភាពនៅក្នុងការវិកショップបាទដាក់ជូនអតិថិជនរបស់យើងបាទយើងមានយុទ្ធមែនទែននៅក្នុងការវិកショップកូនបង្កងសម្រាប់ដាក់ឲ្យអតិថិជនបាទហើយសម្រាប់បង្កងអ្នកចង់បានពូជបង្កងល្អល្អហើយសុខភាពមាំមួនហើយយកទៅចិញ្ចឹមហើយបានធំធាត់លឿនហើយចំណេញនៅក្នុងការចិញ្ចឹមបងប្អូនបងប្អូនអាចតរិះតំណងមកបានបាននេះដូចបងប្អូនឃើញទេបាទសុំកុំតន់កុំតន់ភ្លឺនេះកូនបកមកយើងបាទល្អល្អមែនទែនបាទអញ្ចឹងអរគុណច្រើនបាទសម្រាប់ការទស្សនាវីដេអូនេះបាទអរគុណច្រើន